រដ្ឋបាលខេត្តបឹងកំមបានរៀបចំពិណ្ណដំដាល់ស្តីពីគោលការណ៍ណែនាំសวัสดิការសង្គមក្នុងការបម្រិតឋានយុណិកាដោះស្រាយបណ្ដឹងតវ៉ាគម្រោងកាត់បន្ធូរបៀបក្រីក្រនិងអភិវឌ្ឍកសិកម្មខ្នាតតូចតំបន់បឹងទន្លេសាបជំហានទី2 TSSDAF នាព្រឹកថ្ងៃទី3ខែមិថុនាឆ្នាំ2020នេះអៃឧត្តមចេងប៊ុនរ៉ាអភិបាលរងនៃគណៈអភិបាលខេត្តត្បូងឃ្មុំអញ្ជើញជាអធិបតីបើកវគ្គបណ្ដុះបណ្ដាលស្ដីពីកෝការណែនាំសวัสดิភាពសង្គមនិងបរិស្ថានយន្តការដោះស្រាយបណ្ដឹងតវ៉ាគម្រោងកាត់បន្ថយភាពក្រីក្រនិងអភិវឌ្ឍកសិកម្មຂະໜາດតូចតំបានបឹងទន្លេសាបជំនាញ2 TSSD AF នៅសាលប្រជុំខໍសាលាខេត្តត្បូងឃ្មុំ ក្នុងនោះក៏មានការអញ្ជើញចូលរួមពីលោកនបណាវីប្រធានក្រុមការងារថ្នាក់ជាតិនិងលោកមតផលលីប្រធានក្រុមគមត្រគម្រងថ្នាក់ខេត្តព្រមទាំងក្រុមការងារអនុវត្តគម្រងថ្នាក់ខេត្តស្រុកនិងឃុំកុលដៅទាំងអស់ក្នុងខេត្តត្បូងឃ្មុំជាច្រើនរូបទៀត ថ្លែងនាឱកាសនោះអៃឧត្តមចេញប៊ុនរ៉ាអភិបាលរងខេត្តត្បូងឃ្មុំបានមានប្រសាសន៍ថាគម្រោងកាត់បន្ថយភាពក្រីក្រនិងអភិវឌ្ឍកសិកម្មຂ្នាតតូចតំបន់ទុនលេសាបជំហាន2 TSSD AF និងត្រូវអនុវត្តរយៈពេល5ឆ្នាំចាប់ផ្ដើមពីត្រីមាសទី1ឆ្នាំ2018ដល់ត្រីមាសទី1ឆ្នាំ2023ក្នុងគោលបំណងកែលម្អជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្នុងខេត្តកោដៅតាមរយៈការបង្កើនផលិតភាពកសិកម្ម ប្រំទាំងភៀបធនក្នុងការប្រៃប្រួរអាកាសធាតុការកាត់បន្ថយហានិភ័យគ្រោះមហន្តរាយនិងលទ្ធភាពចូលដល់ទីផ្សារសម្រាប់កសិផលដែលបានដាំដុះតាមបច្ចេកទេសកសិកម្ម គម្រងនឹងអនុវត្តនៅក្នុង270ខុំសង្កាត់និង38ក្រុងស្រុកក្នុងខេត្តចំនួន7ក្នុងនោះមានខេត្តបាត់ដំបងកំពង់ចាមត្បូងឃ្មុំព្រៃវែងកំពង់ធំសៀមរាបនិងខេត្តបន្ទាយមានជ័យចម្ពោះខេត្តត្បូងឃ្មុំមានស្រុកចំនួន3គឺស្រុកក្រូចឆ្មាស្រុកដំបាយស្រុកពញាក្រែកមានខុំចំនួន21ខុំជាខុំគោលដៅ ឯឧត្តមបានបញ្ជាក់ថាគោលបំណងគម្រោងគឺសម្រាប់ឲ្យបានផលិតផលសំខាន់ៗចំនួន3គឺ1ការកែលំអហេដ្ឋារចនាសម្ព័ន្ធជនបទគ្រប់គ្រងផលិតភាពកសិកម្មនិងកែលំអជីវៈភាពដោយបង្កើនសមត្ថភាពគ្រប់ក្រងហានិភ័យគ្រោះមហន្តរាយ 2. ការកែលំអបរិយាកាសសម្រាប់ការបង្កើនផលិតភាពកសិកម្មពិពិតកម្មកសិកម្មនិងភាពធននឹងអាកាសធាតុ 3. ការគ្រប់គ្រងគម្រោងប្រកបដោយប្រសិទ្ធភាពជាក់ស្ដែងសម្រាប់ខេត្តត្បូងឃ្មុំមាន7ឃុំទទួលគម្រោងអនុវត្តសម្រាប់ឆ្នាំ2020រួមមានស្រុកដំបាយឃុំគោកស្រុកស្រុកក្រូចឆ្មាឃុំជូកឃុំប៉ះមួយនិងឃុំស្វាយក្លៀងស្រុកពញាក្រែកឃុំក្រែកឃុំដូនតីនិងឃុំពពែល ឯឧត្តមចេងប៊ុនរ៉ាបន្តថាវគ្គបណ្តុះបណ្តាលស្ដីពីគោលការណ៍ណែនាំសวัสดิភាពសង្គមនិងបរិស្ថានយន្តការដ៏ស្រ័យបណ្តងតវ៉ានីនេះជាតម្រូវការចាំបាច់និងសំខាន់ដល់ក្រមព្រឹក្សាឃុំក្រមការងារថ្នាក់ស្រុកថ្នាក់ខេត្តដើម្បីឲ្យយល់អំពីការប្រមូលតំណែងចាំបាច់ដែរពាក់ព័ន្ធនឹងការរៀបចំរបាយការណ៍សวัสดิភាពសង្គមនិងបរិស្ថាននិងយល់អំពីយន្តការនិងការទទួលខុសត្រូវរបស់គណៈកម្មការដ៏ស្រ័យពាក់បណ្ងតវ៉ាតាមកម្រិតក្នុងការអនុវត្តកម្រោង ឯឧត្តមចេងប៊ុនអារ៉ាបានផ្ដំផ្ញើដល់សមាជិកសមាជិកការទាំងអស់ត្រូវយកចិត្តទុកដាក់ឲ្យបានខ្ពស់ក្នុងការស្ដាប់បតិបញ្ជារបស់ក្រមសម្រុបសម្រួលថ្នាក់ជាតិនិងសូមថ្លែងអំណរគុណដល់ក្រមការងារថ្នាក់ជាតិដែលបានខិតខំចំណាយថវិកានិងពលិយាដល់មានតម្លៃក្នុងការរៀបចំបើកវេបបណ្ដុំបណ្ដាលនេះដើម្បីឲ្យកម្ពុជាអនុវត្តទៅតាមគោលបំណងដែលបានគ្រងទុកផងដែរ។